អញ្ចឹងការប្រាក់អីមិនបាច់យកពីគ្នាទេណាមិញណោះបាទណិតគ្នាដោយសារគ្នាអត់ពងអត់ដែរណាមិញណាបាទហើយការខ្ចីកាយហ្នឹងអត់មានធ្វើសម្បត់ស្នាមអីទេគាត់តាំងជីបងសើអ្នកស្រុកអញ្ចឹងគាត់តាំងជីទូចច្រើនមកខ្ញុំគាត់អញ្ចឹង40000ខ្ញុំដើរដាក់ក្នុងឯកសារទៅគាត់ឈ្មោះទៅអញ្ចឹងចាឥឡូវអញ្ចឹងគ្រាន់តែអ្នកខ្ចីមីងដាក់ដល់ឈ្មោះអញ្ចឹងទៅហើយឲ្យគេអញ្ចឹងទៅចាអូចេញពីនេះទៅខ្ញុំមកខ្ចីមីងដែរផងហ្មងក្រោយនេះខ្ញុំសាធ្វើដែរយូរយូរយូរហើយហ่าបន្តិចបន្តួចអញ្ចឹងណាបាទឃើញថាជួយគ្នាទៅព្រោះថាបើគេថាមិនឲ្យក៏ខ្ញុំមិនថាមិនដែរចេះតែអត់ដែរចឹងបានអនុញ្ញាតគ្រប់ជំរាបសួរបាទទៅកាន់អំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទលោកឪពុកអ្នកម្ដាយបាទទាំងក្នុងនិងក្រៅប្រទេសបាទជាទីគ្រប់ជាទីស្រឡាញ់បាទខណៈពេលនេះគឺខ្ញុំបាទពុវុតក៏បានធ្វើដំណើរមកដល់ខេត្តព្រៃវែងសាជាថ្មីម្ដងទៀតអំពូមីងបាទឃុំនេះគេហៅថាឃុំរាធរបាទដែលស្ថិតនៅក្នុងខេត្តព្រៃវែងយើងនេះបាទអញ្ចឹងដោយសារតែមានសប្បុរសជនខ្មែរបាទដែលរស់នៅឯសហរដ្ឋអាមេរិកជាពិសេសគឺបងស្រីរេវីបាទដែលគាត់តែងតែមានចិត្តធម៌ចិត្តបុណ្យសន្តោសប្រណីបាទទៅដល់អ្នកខ្វះខាតអ្នកក្រីក្របាទនៅគ្រប់ជនបទផ្សេងៗបាទដែលខ្ញុំបានក្តីប្អូនហុកក្តីបានទៅដល់បាទជួយពួកគាត់ហើយចឹងហើយក៏បងស្រីគាត់មានគេហៅថាទឹកចិត្តអាណិតអាសូរមកដល់គ្រួសារមួយដែលប្អូនហុកបានផ្តិតយកនៅជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់បាទឃើញថាបងស្រីមានទឹកចិត្តអាណិតទៅដល់គ្រួសារគាត់ដោយសារតែឮសូរថាប្តីនោះគឺជាប់ឃុំឃាំងហើយប្រពន្ធនោះគឺរស់នៅដោយលំបាកបាទដោយលំបាកវេទនាដោយសារតែទាំងជីវភាពបាទទាំងការហូបចុកក៏ដូចជាការស្នាក់នៅគឺជួបការលំបាកមិនតែប៉ុណ្ណោះគឺឮសូរថាជាពាក់នៅបំណុលបាទរបស់គេទៀតបាទអញ្ចឹងឃើញថាបងស្រីគាត់មានចិត្តអាណិតអាសូរហើយគាត់បានផ្ញើជាថវិកាតាមខ្ញុំបាទពុវុតបាទដើម្បីយកមកដោះស្រាយឲ្យគាត់បាទឲ្យគាត់បានសងបំណុលគេអញ្ចឹងណាអពុមីងហើយប៉ុន្តែបើណោះក៏មានគ្រឿងហូបចុកបាទមួយចំនួនផងដែរដែលខ្ញុំនាំមកថ្ងៃនេះបាទអញ្ចឹងឥឡូវនេះមុននឹងជម្រាបបាទជូនទៅដល់ពួកគាត់ឥឡូវខ្ញុំចង់សួរនាំពីជីវភាពទាំងសុខទុក្ខរស់នៅប្រចាំថ្ងៃនិងទុក្ខលំបាករបស់គាត់បន្តិចបាទដើម្បីចែកជាដំណឹងជូនទៅដល់អំពូមីងបាទបានជ្រាបបានដឹងបាទពីប្រវត្តិរឿងរ៉ាវរបស់គាត់បន្តទៀតបាទចូលបងបាទហើយសុខសប្បាយបងអូនសុខសប្បាយបងអូហើយកូន4នាក់នេះហ៎កូន4គេអូកូនសើញញញងហ្មងចាមុនណាកូនស្អាតស្អាតទៀតនេះមុនណាខាងនេះអូខាងនេះមកដូចឥណ្ឌាអូហើយអពុកគេទៅណាអពុកពុកគេជាប់ពន្ធនាគារអូជាប់ហើយអូឲ្យទុកកូននិយាយញងអញ្ចឹងឲ្យបានឲ្យហូបបងចាធ្វើការឲ្យដែរសប្ងៃនេះសប្ងៃសំស្រូវគ្រូសំស្រូវមកយើងដូចថាគេបោតអញ្ចឹងយើងដើរសំអញ្ចឹងចាដើររើសហ៎ហ្នឹងឯងដើររើសសំតាមច្បាំងអូសំសំយកមកទុកហូបខ្លួនឯងមកមួយថ្ងៃបាន4 5តៃដែរគ្រូអញ្ចឹងអានឹងស្រូវនឹងស្រូវរបស់គេក៏ស្រូវរបស់យើងគេ
ខ្ញុំដើមសំចឹងដែរអញ្ចឹងគេឲ្យយើងរើសដែរចាអមួយថ្ងៃបាន4-5ទីចាបានច្រើនមែន4-5ទីវាដោយតាមចិនដោយព្រោះបោតចឹងវាដោយបាទហើយឡើងឈួម្ដងទៀតមិញថាតើរឿងកបានប្រមាណមួយថ្ងៃតើរើសស្រូវបានច្បាស់នឹង4-5ទីអូ4-5ទីហ្នឹងមិនមែនជាស្រូវសុទ្ធទេច្បើងដែរច្បើងហ្នឹងវាមានស្រូវជាប់នឹងហ្នឹងចាអូយល់ហើយបងស្មានថាតើរើសបាន4-5ទីស្រូវវាយយើងបានតែ2-3គីឡូទេអញ្ចឹងចាហើយច្រើនតែច្បើងគូអូ2-3គីឡូស្រូវចាហើយទម្រាំចេញជាងកទៀតយ៉ាងច្រើននៅតែ1គីឡូអីហ្នឹងណាចាអូអញ្ចឹងបានតែ1គីឡូ2គីឡូទេណាបងណាចាបាទហើយអញ្ចឹងតែទៅរើសអញ្ចឹងរាល់ថ្ងៃអញ្ចឹងទៅទៅឬមួយថ្ងៃស្អែកអត់ទៅទៅមួយថ្ងៃអត់មួយថ្ងៃកូនចាអូហើយកូនអាទូចមិនទុកអីមានធំមើលធំជាងគេគ្រូអញ្ចឹងចាបងគេហ្នឹងអូបងគេហើយស្រីអូលេងចិត្តប៉ិនបងហ្នឹងអញ្ចឹងហើយមានស្រីប៉ុន្មានប្រុសប៉ុន្មានស្រី1ប្រុស3អូប្រុសទាំងអស់3ហ្នឹងណាស្រីតែ1នេះទេប៉ុនគេល្អមែនបងបាទហើយបងណាអត់មានសល់ស្រែស្រូវអីខ្លួនឯងទេអត់មានដីមានដែរអញ្ចឹងអត់មានដីឪពុកម្ដាយចាយឲ្យទេអត់អើមានតែភូមិនឹងទុកឲ្យកូនអញ្ចឹងចាហើយផ្ទះនេះក៏ភូមិនឹងបន្តិចទៀតណាអញ្ចឹងហើយផ្ទះនេះក៏ចាយឲ្យផ្ទះនឹងគាត់ឲ្យអូហើយយប់ឡើងសម្រាប់អីមិនទៅសម្រាប់នៅណាសម្រាប់នៅនឹងទៅអូនៅនឹងអញ្ចឹងទៅចាអត់មានអញ្ចឹងអត់មានប្រអួតទ្វាអីទេអត់តានៀតនឹងដោតមកកាត់នោះមានអីវាយអូនៅលហលហេវអញ្ចឹងទៅចាអូចុះទៅភ្លៀងមកមិនទៅភ្លៀងមកគុយនោះនោះភ្លៀងគុយយើទៅចារាំងនេះបងពូខ្យល់មកម្ដងគ្រូឯអានោះបើកអស់លេងមកខ្យល់មកលបើកទៅវាយបើកឡើងមកហើយផ្ទះនេះធ្វើប្រហែលខែប្រហែលឆ្នាំហើយបងតំធ្វើតំធ្វើទេបានឆ្នាំហើយអូហើយធ្វើមកចឹងស្រាប់ហ្មងគ្រូអត់មានស្អីវាយដែរខ្វះមកខ្វះក្រោយអូអញ្ចឹងបានន័យថាកន្លែងចំហទាំងអស់នេះចានឹងភាសាយើងអត់មានថាវិការទិញស្លឹកដាក់ថែមទៀតនេះវាយបានតែប៉ុណ្្នឹងតែពូស្អីវាយបានប៉ុណ្្នឹងទេគ្រូអូស្អីដាក់សុំគេបាទមកផ្ទះបាន2-3ដើមអញ្ចឹងចាអូសដាសុំគេទេអានេះបស័យទេពុទ្ធតែខ្ញុំដើមមានគុំស័យសុំអញ្ចឹងបាទហើយចុះបងអូនអត់មានឪពុកម្ដាយបងប្អូននៅចិត្តទេមាននៅរងថ្ងៃនៅមួយប្ដីគេដល់ប្ដីជាប់អញ្ចឹងទៅនៅ4អ្នក5អ្នកម៉ែកូននឹងប្រុសហើយបងអូនពីមុននៅភូមិណាដែរភូមិនៅនឹងមកភូមិនឹងចុះឪពុកម្ដាយតែណាពុកម្ដាយគាត់នៅភូមិនឹងស្លាប់អស់ស្លាប់អស់ហើយចាហើយមានបងប្អូនម៉ាននេះបងប្អូនពីរនេះគេទៅនៅពងសៅបាត់ហើយគ្រូបងប្រុសបងស្រីប្អូនខ្ញុំស្រីខ្ញុំបងគេអញ្ចឹងចាតែគេតែម្ដាយមកទេអូបែកគ្នាមិនមួយឆ្នាំជាងគេម្ដាយមកទេគ្រូម្ដាយមកទេចាហើយអញ្ចឹងបងប្អូនឯងដើរឬសើរកហ្នឹងក៏បានដាំហូបចឹងទៅចាំកូនទុយទុយនឹងគ្រូហើយមកហូបអីបានពីណាមកអញ្ចឹងចាំហូបទឹកត្រីហូបអីកាលណា
ស្រីគេបោតនោះមានតែក្រាញ់ដែរចាប់ទៅគ្រូបានមកលោមកលោអញ្ចឹងទៅយមយកស្លទៅអូបាទហើយតែមានតែមកបរិវេណហ្នឹងទេមានប៉ុណ្្នឹងព្រះអូហើយចុះទឹកប្រើប្រាស់ឲ្យមានទឹកណាប្រើអត់មានអត់មានទឹកទេចាបានផ្ទះគេខាងដាច់នោះគេមានតើអញ្ចឹងគេបូមឲ្យដែរគ្រូអូគេបូមផ្ទះគេឲ្យយើងប្រើចាបាទចុះបន្ទប់ទឹកទុកឲ្យអត់មានទេអត់អត់ឲ្យធ្វើមកទៅយើងប្រើមីងមួយអូសុំគេអូប្រើមួយបាទអញ្ចឹងហើយចុះកាលពីប្តីដែលមិនទាន់ជាប់នឹងគាត់ធ្វើអីគេដែរធ្វើកាយដែរធ្វើតំណងធ្វើសំណងចាអូធ្វើសំណងបានប្តីទៅគាត់ជួយចិញ្ចឹមជួយអីម្នាក់មកតិចតូចឲ្យកូនពូនចាយក្រុមគេជួយបងគេបាទចាហើយបងឲ្យឈ្មោះអីដែរឈីណាតឈីណាតអាយុប៉ុន្មានហើយបងខ្ញុំ33ទៅ33ឆ្នាំហើយអូហើយដោយសារតែប្អូនអត់មានដីស្រែចម្ការអត់មានអីចុះពីមុនធ្វើការអីដែរកាលពីមុនណាបាទខ្ញុំនៅក្មេងនៅផ្ទះគេព្រោះមើលកូនមើលអីដូចកូនតូចតូចចឹងនៅផ្ទះគេនៅផ្ទះគេចាហើយតែពេលមានគ្រូសាស្ត្រមានគ្រូសាស្ត្រឈប់ឈប់ចាឈប់ហើយមានបន្តមកធ្វើការអីដែរបន្តមកអើលក់បន្លែតិចតូចលក់នៅណាយកពីផ្សារមកដែរលក់តាមភូមិអីចឹងដើរលក់ចឹងទៅចឹងកាលក់តែលក់នៅផ្សារចឹងអង្គុយលក់ទៅគ្រូបាន2,000 10,000 20,000ហ្នឹងបាទកាលហ្នឹងយើងរកបានដែរតែណាចាបាន20,000ចឹងលក់ត្រូវដាច់ដាច់លក់លៀសលក់អីទៅរាវទៅអីនៅតាមបឹងហើយចុះអឺហេតុអីក៏បងមិនទៅប្រកបរបរនឹងបន្តទៀតចាតែខ្ញុំកូនកូនជាប់កូនចាបាក់លោកយំមុខយំក្រៃចឹងចុះមិនផ្ញើមីងមីអីនៅចិត្តចិត្តខាងនឹងទៅឲ្យគាត់មើលឲ្យជាប់រស់ស៊ីគេចាណាតែមានកូនច្រើនពិបាកហើយបងអើយដោយសារយើងអត់អាចទៅធ្វើការងាររបរឲ្យបានទេអានឹងរឿងកូនណាហើយកូនមិនតិចណាកូនដល់4នាក់មើលហើយសិតតែពោះពោះទៀតកូនបាទតើមានមុខរបរបានយើងអាចជួយចិញ្ចឹមជីវិតយើងបានណាបងណាចាបាទលើមុនពឹងផ្អែកទៅលើប្តីលើអត់ពីប្តីទៅគឺដៃយើងទាំងពីរនេះចិញ្ចឹមកូនហើយចុះហូបចុកមិនដែរវេទនាលំបាកយ៉ាងណាទៅរាល់ថ្ងៃហ្នឹងចាហូបចុករាល់ថ្ងៃភ្លឺភ្លឺចឹងគ្រូយប់មុខហេតុភ្លើងក៏មានដែរអត់ភ្លើងអត់អីហ្មងគ្រូអើយតែសូនហ្នឹងចាមានមុងមានអីដែរមានមុងមានអីគ្រូឲ្យមកចង់ឲ្យកូនដេកទៅបាទបាយវិញឲ្យភ្លឺភ្លឺឲ្យហូបអីឲ្យវាចូលដេកហ្មងគ្រូអញ្ចឹងតែពូប្រទេសយើងងឹតយើងមានភ្លើងមានអីតែបើមួយក៏មានដែរគ្រូហើយពេលក៏អត់មានដែរចាបបាក់មែនទេបងបាទមើលទៅពេលភ្លៀងមកក៏ពិបាកមើលខ្យល់ដងដងគ្រូយផៅអស់លីងហ្មងបាទសើចទេកូនសើចទៅពេញនឹងហើយបងឮសូថាបងហុកគាត់ប្រាប់ថាបងឯងជិះពាក់ជិះពាក់លុយគេចា
ទៅពាក់គេប្រហែលពីលានអង្ការនេះទៅពាក់អង្ការ2លានចាហើយមួយខែគេគិតការប្រាក់ប្រហែលឡើងចុះក្រងហើយចុះបើយើងអត់មានប្រាក់ចំណូលយើងបានទេសងគេអត់បានម៉ែថ្មីគាត់សល់លុយតិចតួគាត់ជួយបង់បានតែមួយខែមួយខែគាត់អត់មានដែរអាចារ្យនឹងថ្វាយបានចាប់ពាក់គេដៃគាត់យកសងជាជននឹងហើយបងអូនអត់មានមុខរបរហើយពេលតែខ្ចីគេនឹងធ្វើមិនបានខ្ចីគេបានខ្ចីគេយកមួយក្រុមគេនឹងយកមួយគេទីលាននឹងគ្រូហើយយកឲ្យទៅយកឲ្យសតិចសងគេហើយយកសតិចទូចយកទៅធ្វើការគ្រូធ្វើនៅកំពង់សោមនឹងធ្វើទៅបានមួយខែដែរម្នាក់ឲ្យប្រពន្ធបងអង្ការបានម្ដងហើយឲ្យកូនសល់50,000ចាយដែរគ្រូនឹងសពចិត្តដល់ថ្ងៃបើកលុយមានរឿងហ្មងមេមានរឿងគ្រូបាទត្រូវឲ្យតែថាបើយើងអត់កំហុសគេមិនចាប់យើងទេតែថាយើងមានកំហុសមកគេចាប់យើងណាអានឹងកុំខ្វល់រឿងហ្នឹងបើបងចង់សួរតារឿងនេះទេរឿងដែលជាពាក់គេ2លានចា2លានអញ្ចឹងដល់ពេលដែលបងអូនទៅខ្ចីគេហ្នឹងខ្ចីគេតាមលក្ខណៈមានអ្នកធានាយើងមិនមែនយើងទៅខ្ចីខ្លួនឯងទេជាក្រុមជាក្រុមហ៎ចាក្រុមអូហើយអញ្ចឹងបងឲ្យសងគេបានប្រមាណហើយតាំងខ្ចីគេមកបងតកាគេបងតកាទេហើយនៅដើមជាពាក់គេហ្នឹង2លានហ្នឹងចាអញ្ចឹងការសងការហ្នឹងបានម្ដាយខ្មែរជាអ្នកសងជំនួសអញ្ចឹងណាម៉ែមានលុយអញ្ចឹងម៉ែខ្ញុំឲ្យខ្ញុំបានគេក្រោបានតែមួយខែ30,000ជួយតែដកបងហ្នឹងទៅចាហើយឥឡូវទុកកង្វល់ហ្នឹងឯងទុកកង្វល់រឿងជាពាក់គេហ្នឹងចាអូអត់ដឹងថាបានថាវិការណាយកទៅសងគេអញ្ចឹងហ៎បាទអញ្ចឹងឥឡូវនេះបងអូនជាពាក់គេ2លានអញ្ចឹងណាឥឡូវមានជាពាក់ខាងណាទៀតពាក់ខាងប្រជាជនខាងប្រជាជនចាហើយគេខ្ចីគេធ្វើអីកាលនោះដីគាត់ខ្ចីរកស៊ីក្រុមកាប់ដីតាន់ជាប់ចឹងខ្ចីគេតរស៊ីចាតែធ្វើអីដែរទៅធ្វើតំណងទៅធ្វើសំណងមិនក៏គេទៅធ្វើសំណងបានប្រាក់មកវិញនេះទៅធ្វើសំណងទៅខ្ចីគេវិញតែនំតាន់ទៅគេមិនតាន់ទៅគាត់កាលនោះគាត់នៅផ្ទះអញ្ចឹងបើនៅតែខ្ចីគេយកមកហូបសិនខ្ចីគេហ្នឹងយកមកហូបសិនហើយតើតែធ្វើការយកប្រាក់សងគេវិញចាឥឡូវសងគេបានប៉ុន្មានហើយ200,000តែទៅនោះមកអត់25,000ហ្នឹងតើបានសងអត់បានសងទេអញ្ចឹងហ្នឹងឯងនៅខ្វះគេ25,000ទៀតហ្នឹងឯងការគេដល់7,000តាំងពីនោះមកអូការ200,000ការ7,000គ្រូហើយអត់បងគេប៉ុន្មានខែហ្មងគេទៅតាំងខ្ញុំតើមានកូនហ្នឹងនៅកូនដល់4ឥឡូវធ្វើមកទៅចឹងឥឡូវធ្វើមកទៅតែម្ចាស់គេនៅទីទេចាស់គេយូរយូរមកម្ដងគ្រូសູ້លុយម្ដងគេនៅទីទេចាគេនៅទីចាឥឡូវប្រាប់ទៅថាហើយខ្ញុំតែគេមកសູ້ខ្ញុំថានៅមិនងើខ្ញុំតំមានហើយខ្ញុំជាប់កូនចឹងទៅគាត់មកសູ້តើគាត់មិននិយាយអីអញ្ចឹងទេចាគាត់សួរថាលុយកាបានឲ្យគាត់គាត់និយាយថាប៉ុណ្ណោះតែគាត់នៅណាភូមិកែទៅអាចហៅមកគាត់មកបានទេហៅឆ្ងាយដែរខ្ញុំអត់ទេត្រូវតែហៅគាត់មកទោះឆ្ងាយប៉ុណ្ណាក៏ដោយ
ដោយសារតែសប្បុរសជនយើងគាត់ចង់សងបំណុលនឹងឲ្យប្អូនណាសុខចិត្តទេសុខចិត្តខ្លាំងហ៎ចាអញ្ចឹងទុកកង្វល់ឡងថ្ងៃហ្នឹងគឺប្អូនជាពាក់បំណុលគេមែនទេចាហើយសប្បុរសជននេះដល់ក្តីអាណិតណាហើយក្តីអាណិតក្តីអាសូរឲ្យបងស្រីរេវីដែលគាត់រស់នៅឯក្រៅប្រទេសនៅរដ្ឋអាមេរិកណាគាត់ចង់ជួយសងជំនួសប្អូនឲ្យប្អូនដកទុកកង្វល់ហ្នឹងចេញពីដើមទ្រូងណាចាបាទប្អូនរំភើបចិត្តទេហើយក្រុមបាទឥឡូវចង់ហៅម្ចាស់បំណុលហ្នឹងដើម្បីឲ្យគាត់អញ្ជើញមកបងនឹងសងផ្ទាល់ដៃចាបាទពីព្រោះចង់ឲ្យបងស្រីម្ចាស់ជំនួយគាត់បានឃើញផងថាប្អូនរួចចំណុលគេហើយអញ្ចឹងណាចាបាទបាទឥឡូវទៅហៅធ្វើម៉េចហៅបានបាទអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនបាទជាទីគោរពក្រោយពីបានស្ដាប់រឿងរ៉ាវខ្លះខ្លះបាទខ្ញុំបានដេញដោលសួរពីគេហៅថាទុកលំបាកបាទដែលកើតមានឡើងចំពោះប្អូនឃើញថាទី1គឺប្តីជាប់មន្ទីរឃុំឃាំងបាទទី2គឺគាត់ហូបចុកគឺខ្វះខាតបាទហើយការស្នាក់នៅផ្ទះសបាយអីជាដើមនោះអង្គមីក៏បានឃើញហើយបាទផ្ទះអត់មានជាងទេបាទជុំវិញនេះគឺមានតែពីក្រោយបន្តិចហើយរនាបនេះក៏មានតែពាក់កដាលបាទហើយជាងជុំវិញនេះគឺអត់មានទេពេលគ្លៀងមកគាត់នាំគ្នាអង្គុយសង្កត់អញ្ចឹងណាអង្គមីហើយអញ្ចឹងដោយសារតែគាត់អត់មានមុខរបរអត់មានប្រាក់ចំណូលណាអត់មានសាច់ញាតិបងប្អូនទៀតឪពុកម្ដាយក៏អត់ស្លាប់ចោលអស់ហើយបាទអញ្ចឹងឃើញថាគាត់លំបាកហើយរស់នៅរងថ្ងៃនេះគឺដោយសារតែដើររើសកច្រាំងស្រូវអញ្ចឹងណាកច្រាំងស្រូវបាទនៅតាមស្រែនៅតាមភ្លឺដែលបងប្អូនយើងជូតកាត់ហើយគេជ្រុះគេជ្រុះនៅច្បើងច្បើងដែលសល់ស្រូវបន្តិចតួចណាហើយគាត់ដើរទៅរើសបានមួយថ្ងៃ4 5បេហ្នឹងយកមកបោកបែនមកបានអង្ករយ៉ាងច្រើនបានស្រូវយ៉ាងច្រើនមក2គីឡូ3គីឡូហើយមកខ្លាយជាអង្ករយ៉ាងច្រើនទៅសល់អង្ករ1គីឡូអីចឹងណាបាទហើយយកមកហូបទេហើយមកហូបអាហារគឺហូបទឹកត្រីទឹកស្អាវប្រហុកអីចឹងទៅអង្គមីងបាទចឹងឃើញថាគាត់ជួបការលំបាកខ្លាំងបាទក្រោយពីរស់នៅម្នាក់ឯងដោយសារតែអត់មានប្តីបាទនៅចិត្តណាអីអ្វីដែលប្អូនស្រីបារម្ភបាទបារម្ភរឿងជពាក់បំណុលគេបាទដោយសារតែប្តីគាត់បានខ្ចីបំណុលគេយកទៅធ្វើការហើយតែប្តីមានបញ្ហាអញ្ចឹងអត់អាចសងគេបានអញ្ចឹងជាបន្ទុកធ្ងន់សម្រាប់គាត់បាទអញ្ចឹងអ្វីដែលគាត់កំពុងតែកង្វល់កំពុងតែលំបាកនេះក៏មានបងស្រីចិត្តធម៌គឺបងរេវីបាទដែលមានចិត្តធម៌ចិត្តបុណ្យចិត្តជាព្រះចិត្តជាទេវតាបានចំណាយថវិកាផ្ទាល់ខ្លួនដើម្បីឲ្យខ្ញុំយកមកសងជំនួសបាទដើម្បីឲ្យបងអូនផុតទុកផុតទោសបាទឲ្យរួចផុតពីបំណុលអញ្ចឹងណាបាទហើយមិនត្រឹមតែប៉ុណ្ណោះគឺមានសម្ភារៈហូបចុកនិងថវិកាខ្លះដើម្បីប្រគល់ជូនគាត់ឲ្យគាត់ទទួលទានបាទហើយមួយទៀតដូចខ្ញុំបានមិញនេះឮថាបងអូនធ្លាប់ទៅលក់បន្លែលក់ត្រីលក់សាច់ណាបងអូនណាហើយឥឡូវបងអូនចង់ទៅលក់វិញទេចង់ទៅលក់វិញណាហើយកូនចៅបើសិនជាបងអូនជាប់បន្ទុកឥឡូវហ្នឹងថាបងអូនជាប់បន្ទុកកូនហ្នឹងអត់អាចទៅណាចោលកូនកើតអញ្ចឹងបងអូនប្រកាសជាអត់បាយហើយអញ្ចឹងយើងត្រូវចេះលះបង់ខ្លះណាបងអូនណាចាទុកឲ្យគាត់ផ្ញើមីងមីអីនៅចិត្តទាំងឲ្យគាត់មើលខ្លះទៅណាចា
ដើម្បីតែជីវភាពដើម្បីតែកូនបងប្អូននៅតែអោបកសោបកូនអត់ទៅធ្វើអត់ទៅរកគឺបងប្អូននៅតែអត់អញ្ចឹងយល់ទេបងប្អូនចា៎បាទអញ្ចឹងយើងឆ្លៀតយើងលៃម៉ោងទៅថាយើងទៅលក់2ម៉ោងទៅមកមើលកូនវិញមកណោះហើយចុះបើមានដើមទុនបងប្អូនចង់ទៅធ្វើអីបន្តទៀតប្រាប់បងមកមានដើមទុនចង់លក់ប្រមោបន្លែបន្លុកឲ្យគ្រូគេចូលចិត្តអញ្ចឹងហើយសប្ដាហ៍មានកង់ជិះហ៎អត់ទេអត់មានទេហើយបងប្អូនទៅលក់លក់នៅណាវិញលក់ក្នុងភាសាភាសានៅណាភាសាដីក្រហមភាសាដីក្រហមពីនេះទៅយើងឆ្ងាយដែរឆ្ងាយដែរអញ្ចឹងបងប្អូនដើរទៅដើរដើរទៅឆ្ងាយដែរបងប្អូនចុះបើយើងអត់មានកង់ណាពិបាករឿងអត់កង់ទៀតអញ្ចឹងបើមានកង់ក៏ល្អដែរមានកង់បងប្អូនដឹកដើរលក់តាមភូមិតាមអីអញ្ចឹងវិញណាអីបន្លែត្រីសាច់ហ្នឹងបងទៅយកពីណាមកលក់ផ្សារគឺទៅយកពីផ្សារលក់នៅផ្សារយកពីផ្សារមកលក់តាមភូមិហ្នឹងអូបិញចាបាទមើលប្រសិនបើជាមានកង់មួយទៅណាហ្នឹងរឿងល្អបន្តិចណាតែឥឡូវអត់មានកង់ទៀតវាពិបាកបាទឥឡូវមានតែបងទៅលក់នៅផ្សារបណ្ដោះអាសន្នសិនណាណាចំណាយពេលទៅលក់នៅបណ្ដោះអាសន្នសិនណាបើសិនជាមានអំពូមីងជួយកង់មួយទៀតចាំបងនឹងនាំមកម្ដងទៀតណាឥឡូវយើងបានដើមទុននេះមិនប្រកាសថាហូបចុកទៅបានមករហូតទេបន្តិចទៀតទាំងអស់ណាតែបងប្អូនចេះយកដើមទុននេះថវិកានេះទៅលក់បន្លែត្រីសាច់នេះបងប្អូននិយាយបែបហ្នឹងគឺបងប្អូនអាចមានចំណូលចាំកូនបន្តទៀតហើយយើងលះបង់ទុកកូនផ្ញើគេមួយម៉ោង2ម៉ោង3ម៉ោងអញ្ចឹងណាយល់ទេទៅវិញមកទៅចាបាទអញ្ចឹងឥឡូវអ៊ំពូមីងពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំប្រគល់អង្គបាទជូនទៅដល់បងប្អូនស្រីសិនហើយនឹងម្ចាស់មណុលគាត់នឹងមកខ្ញុំនឹងសងបាទហើយរីឯខាងធនាគារប្រហែលជាបុគ្គលិកគេអត់ធ្វើការទេថ្ងៃនេះគឺអញ្ចឹងមានតែប្រគល់នៅថវិកាទាំងអស់នោះជូនទៅបងប្រុសដែលត្រូវជាមេឃុំណាបងមេឃុំដើម្បីឲ្យបងមេឃុំគាត់សងជំនួសបងប្អូនណាបងណាបាទព្រោះយើងចង់បញ្ជាក់អង្គគ្នាដើម្បីឲ្យបងប្អូនរួចផុតពីបំណុលហ្នឹងណាបាទតាមបណ្ដាំផ្ញើរបស់បងស្រីរេវីបាទបាទអញ្ចឹងអ៊ំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទឥឡូវនេះគឺមីងដែលត្រូវជាម្ចាស់បំណុលគាត់ថវិកា 250,000 ហ្នឹងណាឥឡូវគាត់បានមកដល់ហើយបាទអញ្ចឹងជំរាបសួរមីងជំរាបសួរអញ្ចឹងមីងឈ្មោះអីដែរមីងធៀបបាទធៀបឈ្មោះធៀបណោះហើយមីងជាម្ចាស់មណុលគាត់ចាអញ្ចឹងហើយគាត់ខ្ចីមីងប្រហែលឆ្នាំហើយ5ឆ្នាំហើយ5ឆ្នាំហើយចាអូ5ឆ្នាំហើយហើយអញ្ចឹងគាត់បានសងមីងបានប៉ុន្មានហើយថាវិការទេទៅប៉ុណ្ណឹងដល់សងទាំងខ្ចីមកអញ្ចឹងចាដល់មានសងទេអីមីងគេចេះយោគយល់គាត់ដែរអញ្ចឹងទៅខ្ញុំគេថានៅទៅបរមបានយើនៅទៅខ្ញុំដើរទៅមករករឿងរហេតុណាស់ទេហើយជឿសួរចាស់វាទៅខ្ញុំនៅហើយមីងស្ដាយទេស្ដាយថាវិការដែលឲ្យគាត់ខ្ចីយកវិញអត់បានទេស្ដាយទេដែរដែរគាត់ថាមើលថាមិនបានគុំមិនបានក៏ឲ្យគាត់ហើយណានៅកណ្ដាលរបស់សងខ្ញុំទៅអញ្ចឹងចាបាទអញ្ចឹងគឺមីងចិត្តធေါ်ចិត្តបន់ដែរអរគុណណាមីងណាបាទអរគុណបានយល់យល់ដល់គាត់ហើយឃើញថាមីងឃើញគាត់ជីវភាពគាត់រាល់ថ្ងៃយល់ថាម៉េចដែរយល់ថាគាត់មានដែរខ្ញុំដឹងដែរអញ្ចឹងបាក់បិណ្ឌសំអីបាទដល់ពេលគាត់ទៅរកទៅខ្ញុំឲ្យទៅខ្ញុំអាណិតគាត់ខ្ញុំដឹងគាត់ថាគ្មានទេខ្ញុំមិនថាគាត់មាននេះណា
ប៉ុន្តែខ្ញុំគាត់ថាណាត់គាត់អញ្ចឹងណាបាទគាត់ពើគាត់ទៅរកទៅឲ្យគាត់ទៅបាទជួយគាត់ទៅក៏មិនបានច្រើនតិចតួចអញ្ចឹងទៅបាទគ្មានអីយ៉ាម្លែកទាំងអស់គ្នាទៅឲ្យគ្នាទៅរកដល់ពើទៅរកមិនបានគឺកំឡងរបស់អ៊ំគាត់ឲ្យខ្ចីនឹងដើម្បីធ្វើដើមទុនទៅរកបាទការងារធ្វើតែតរោការងារធ្វើមិនបានការងារធ្វើបែរជាមានអញ្ចឹងរឿងចឹងកាត់ហ្នឹងក៏ទុកកូនប្រពន្ធនៅនឹងនៅស្រុកហ្នឹងទៅបាទចឹងអ៊ំណាចាបាទអញ្ចឹងការប្រាក់អីមិនបាច់យកពីគ្នាទេណាមិញណោះចាបាទណិតគ្នាដោយសារគ្នាអត់ពងអត់ដែរណាមិញណាចាបាទហើយការខ្ចីការអីហ្នឹងអត់មានធ្វើសម្បត្តិស្នាមអីទេគាត់តាំងជីរបស់អ្នកស្រុកចឹងគាត់តាំងជីទូចច្រើមកខ្ញុំកត់អញ្ចឹង40000នេះមិនដើដាក់ក្នុងឯកសារទៅកត់ឈ្មោះទៅអញ្ចឹងចាឥឡូវអញ្ចឹងគ្រាន់តែអ្នកខ្ចីមីងដាក់ឈ្មោះអញ្ចឹងទៅហើយឲ្យគេអញ្ចឹងទៅចាអូចេញពីនេះទៅខ្ញុំមកខ្ចីមីងដែរផងហ្មងមីងក្រោយទៅខ្ញុំសាកធ្វើដែរយូរយូរហើយហើយបន្តិចបន្តួចអញ្ចឹងណាបាទគេថាជួយគ្នាទៅបើថាបើគេថាមិនឲ្យទៅមិនថាមិនដែរចេះតែអត់ដែរអញ្ចឹងបាទហើយបើគេអ្នកម្ចាស់គេមិនដាំបាត់អីយើងទៅគេនឹងថាឆ្កែដែរបាទបាទអញ្ចឹងអ៊ំពូមីងដូចខ្ញុំបានជម្រាបខាងលើអញ្ចឹងគឺថ្ងៃនេះបងស្រីរេវីដែលគាត់រស់នៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទគាត់មានចិត្តអាណិតដល់បងស្រីគាត់បានផ្ញើថាវិការតាមខ្ញុំដើម្បីឲ្យមកសងបំណុលចំនួនបាទចំនួនបងឲ្យគាត់បានរួចចាក់ផុតពីទុកកង្វល់ហើយណាឥឡូវមីងដែលជាម្ចាស់ថាវិការ 250,000 គាត់បានយកយល់ថានឹងយក 250,000 នេះផ្ដាច់ណាឲ្យរួចគ្នាណាបងណាបាទហើយថ្ងៃនេះក៏មានវត្តមានបងមេឃុំបាទដែលគាត់ជាអាជ្ញាធរនៅភូមិស្រុកខាងលើនេះក៏ធ្វើជាសក្ខីភាពដែរថ្ងៃនេះបងណាបាទហើយអញ្ចឹងខាងធនាគារគេអត់មកទេហួសហួសម៉ោងគេធ្វើការដែរបងអញ្ចឹងថាវិការនេះខ្ញុំដែលត្រូវសងធនាគារមកវគ្គទៀតនេះគឺខ្ញុំទុកតែបងបាទហើយទុកឲ្យបងអ្នកចាត់ចែងសងចំនួនបងផងបងណាបាទអញ្ចឹងបងដែរអ្នកដឹងឮហើយថាវិការដែលនៅខ្វះធនាគារហ្នឹង2លានអញ្ចឹងហើយបងណាអញ្ចឹងសង2លានហ្នឹងហើយរួចណាបាទអញ្ចឹងខ្ញុំប្រគល់ថាវិការទៅបងប្រុសមេឃុំតែម្ដងណាបាទខ្ញុំបងទទួលយកថាវិការ500ដុល្លារបងណាបាទ500ដុល្លារសម្រាប់សងទៅខាងធនាគារបាទហើយហើយថាវិការនេះ 250,000 នេះគឺសងទៅមីងបាទម្ចាស់អំណុល 250,000 ផ្សេងទៀតអញ្ចឹងបងប្អូនកាន់ថាវិការនេះទៅសងទៅមីងទៅហើយនិយាយតិចមើលថាមីងខ្ញុំសងលុយមីងហើយនិយាយលឺមីងសងលុយមីងបាទឈប់ច្បាក់កម្មមីងហ្នឹងខ្ញុំច្បាក់មីងកម្មមីងហ្នឹងអរគុណមីងផងអរគុណមីងផងអរគុណមីងចា៎បាទអញ្ចឹងរួចគ្នាមីងណាចាំលេងតទៅចា៎បាទបាទអញ្ចឹងឥឡូវនេះបងអូនស្រីបាទមានអារម្មណ៍យ៉ាងណាដែរថ្ងៃនេះគឺបានសងបំណុលគេរួចរាល់អញ្ចឹងមានអារម្មណ៍យ៉ាងណាដែរមើលទៅកាមេរ៉ាបាទសบายចិត្តបានសងបំណុលគេរួចអូទេអូរូបភើបទេភើបដូចកើតម្ដងទៀតអញ្ចឹងណាចាបាទធ្លាប់តែជាពាក់គេ5 6ឆ្នាំបងតែ250,000 5 6ឆ្នាំហ៎បងបាទដោះមិនអស់ឥឡូវនេះមកដោះអស់
ហើយនឹង2លានទៀតបាទឥឡូវដោះអស់ទៀតដូចស្រាលក្នុងខ្លួនហ្នឹងស្រាលខ្ញើកហ្មងស្រាលដូចសម្លីហ្នឹងបងណាប៉ុន្តែយើងនៅពិបាកមួយមកតង់ទៀតបាទពិបាកយ៉ាងអីពិបាកការអត់មានដើមទុនរោស៊ីដើម្បីចិញ្ចឹមកូនបងថ្ងៃនេះគឺបងមានដើមទុនឲ្យគាត់ទៀតដើមទុនបាទដើមទុនទៀតពុតជារំភើបបងអូនរំភើបដែរឬទេរំភើបអូយដល់ថ្ងៃយកមកពូមីងហើយបាទអញ្ចឹងមានបងនៅខាងបងមានដើមទុនឲ្យគាត់បាទដោយសារតែមានថវិកា100ដុល្លារផ្សេងទៀតដែលយើងបាននាំយកអង្គរនេះមកណាហើយអញ្ចឹងសល់ប្រហែលឲ្យគាត់ទៅធ្វើដើមទុនទៀតធ្វើដើមទុនទៀតបាទហើយបងនឹងព្យាយាមផ្សព្វផ្សាយទៅដល់អ៊ំអ៊ំក៏លោបានកង់ឲ្យបងមួយទៀតណាគឺយើងបានលក់បន្លែលក់អីក្នុងភូមិហ៎បងបាទហើយបងមានអារម្មណ៍យ៉ាងណាដែរថ្ងៃនេះបងប្រុសដែលជាខាងមេឃុំដែលថាតែឃើញពីជីវភាពគាត់ហើយឥឡូវនេះគាត់ដោះទុកកង្វល់បានអញ្ចឹងតើបងមានអារម្មណ៍យ៉ាងណាដែរថ្ងៃនេះបាទបាទជាបឋមសូមគោរពដល់លោកគ្រូទាំងពីរដែលបានអញ្ជើញមកផ្ទះបងអូនស្រីដែលជាប្រជាពលរដ្ឋនៅក្នុងឃុំរបស់ខ្ញុំបាទអញ្ចឹងខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលទាំងសប្បុរសជនទាំងក្នុងប្រទេសទាំងក្រៅប្រទេសនិងអរគុណដល់លោកគ្រូទាំងពីរដែលបាននាំយកសម្ភារៈថវិកាមួយចំនួនដើម្បីបងរំលោះដល់បងអូនស្រីកំសត់ដែលស្វាមីរបស់គាត់គាត់ដូចថាទៅរកចំណាក់ស្រុកទៅប៉ះចំខាងបងតូចបងធំទៅខាងច្បាប់គេខាត់ទុកគាត់ដល់អញ្ចឹងបន្ទុកការលំបាករបស់គាត់គឺចិញ្ចឹមកូន4នាក់ដែលនៅក្នុងបន្ទុកគ្រួសារហើយគាត់ក៏មានជីវភាពខ្វះខាតសម្រាប់គ្រួសារមួយនឹងអញ្ចឹងខ្ញុំមានតែម្រាមដៃ10ដើម្បីអរគុណដល់សប្បុរសស្ធរដល់បងប្រុសបងស្រីដែលនៅក្នុងប្រទេសក្រៅប្រទេសទាំងអស់ដែលបានជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋក្នុងឃុំរបស់ខ្ញុំបាទគឺឃុំរៀបថើស្រុកស្ដេចខេត្តរីវែងអញ្ចឹងសូមថ្លែងអំណរគុណហើយការសងនេះគឺមាននៅធនាគារចំនួន2លានអញ្ចឹងប្រគល់ដល់ដៃខ្ញុំសម្រាប់ទូទាត់ជាមួយធនាគារឲ្យរួចហើយប្រាក់មួយចំនួនទៀតដែលខាងមីងដែលជាអ្នកភូមិដោយសារគាត់មានជីវភាពខ្វះខាតគាត់បានទៅខ្ចីគាត់ចំនួន250,000បាទឥឡូវគាត់ព្រមទទួលគាត់មិនព្រមយកការទេដោយថាកូនក្មួយក្នុងស្រុកអញ្ចឹងគាត់ក៏អធិស្ឋានគាត់ជាក៏ជាមនុស្សចិត្តបន់ដែរអញ្ចឹងសូមថ្លែងអំណរគុណដល់មេញណាដែលបានជួយផ្ដល់ដោយថាមិនយកការសូមតែដើមវិញអរគុណច្រើនហើយជាទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកគ្រូទាំងពីរនិងសូមអរគុណដល់បងប្រុសបងស្រីសប្បុរសជនទាំងក្នុងប្រទេសទាំងក្រៅប្រទេសសូមសំប្រកបតែសេចក្តីសុខសេចក្តីចម្រើននឹងជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសូមអរគុណសូមរកទទួលទានមានបានទាំងអស់គ្នាសូមអរគុណច្រើនសាធុសាធុសាធុបានបាទអញ្ចឹងថវិកា100ដុល្លារផ្សេងទៀតគឺសម្រាប់ខ្ញុំបានទិញគ្រឿងហូបចុកមួយឈុតនេះជូតគាត់ហើយថវិកានៅសល់ចំនួន160,0007,000រៀលណាបងណាបងទទួលយកបាទថវិកាទាំងអស់23,000 3,500 បាទ3,000បាទអញ្ចឹងឃើញថាអ្វីដែលបងស្រីចិត្តធေါ်ចិត្តបនបានពឹងពាក់មកកាន់ប្អូនប្អូនបានបំពេញរួចរាល់គ្រប់ចំនួនហើយឥឡូវប្អូនស្រីគាត់បានសងទៅដល់ម្ចាស់បំណុលរួចរាល់អស់ហើយដែរបាទអញ្ចឹងប្អូនស្រីមានពាក្យពេចន៍អីអរគុណទៅដល់ម្ចាស់ជំនួយយើងគឺបងស្រីរេវីចិត្តធေါ်បងស្រីរេវីចិត្តបាទលើកដៃដល់មើលទៅកាមេរ៉ាសូមអរគុណបងភូមិញនិយាយតាអ៊ំអីបងស្រីរេវីជាពិសេសបងស្រីរេវីរេវីខ្ញុំសូមអរគុណបានជួយខ្ញុំផុតទុក្ខដល់ថ្ងៃបាទវត្តនីនឹងអីដែលតកតស្ពាក់តកេដូចតកតកេយ៉ាមានតែមានដំណាមដៃដំសូមអរគុណបានជួយខ្ញុំ
បាទបាទអញ្ចឹងជាថ្មីម្ដងទៀតខ្ញុំបាទពុវុតបាទក៏សូមគោរពអរគុណដល់ទឹកចិត្តមហាសែនសប្បុរសមហាសែនធំធេងរបស់បងស្រីរេវីបាទដែលបានចំណាយថវិកាផ្ទាល់ខ្លួនដើម្បីសងបំណុលបាទទៅដល់ចំនួនបងអូនស្រីបាទហើយណាមួយក៏បានគ្រឿងហូបចុកមួយឈុតនេះដែលមានចំណាយថវិកាអស់$100ដុល្លារបាទដើម្បីជូនគាត់ឲ្យបានទទួលទានបាទអញ្ចឹងក៏សូមបងទទួលយកនៅមគ្គនៅផលនៅកសលដែលបងបានធ្វើនេះផងបាទខ្ញុំបាទពុវុតនេះបាទមានតែម្រាមដៃ10បាទបួងសួងបាទទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់បងស្រីរេវីនិងក្រុមគ្រួសារកូនចៅដែលរស់នៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទក៏ដូចជាអំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតែទស្សនាទាំងអស់គ្នាក៏សូមទទួលយកមគ្គផលកសលស្មើស្មើគ្នាជាពិសេសនឹងអាចជួបប្រទេសតែពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទបាទខ្ញុំបាទជើងហុកក៏សូមអរគុណនៅទឹកចិត្តរបស់បងស្រីរេវីដែលមានចិត្តបន់ចិត្តធម៌ចិត្តព្រះជួយដល់បងស្រីឲ្យបានរួចចាក់ផុតពីការលំបាកមួយនេះខ្ញុំបាទក៏សូមលើកដៃបួងសួងដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីសូមប្រសិទ្ធពរជ័យស្រីសុស្ដីជ័យមង្គលរវល់សុខក្នុងក្រុមគ្រួសាររបស់បងស្រីសូមឲ្យបងមានអាយុយឺនយូរដើម្បីជាម្លប់ដល់កូនចៅធ្វើដំណើរទាំងផ្លូវចិត្តទាំងផ្លូវឆ្ងាយសូមឲ្យសុខសុវត្ថិភាពគ្រប់ពេលវេលាបាទបាទអញ្ចឹងចុងក្រោយនេះបាទខ្ញុំបាទទាំងពីររូបបាទបើសិនជាមានពាក្យឆ្កោបឆ្កងដោយប្រការណាមួយក៏សូមអង្គភូមិមីងបាទអធិស្ឋានបាទអញ្ចឹងចុងក្រោយខ្ញុំបាទទាំងពីរសូមអរគុណបាទនិងសូមគោរពលាបាទ